សម្រាប់អ្នកដែលកើតឆ្នាំជូតឆ្លូវខាលថោះរោងម្សាញ់មមីមមែវករកាចកលនឹងទទួលបានលៀបសុភមង្គល និងទ្រព្យសម្បត្តិហូរចូលដូចទឹកបាក់ទំនប់បន្ទាប់ពី share វីដេអូមួយនេះ3គ្រប់យ៉ាងនឹងក្លាយទៅជាការពិតត្រឹមខែ11នេះមានដែលចាប់អារម្មណ៍លើខ្លួនឯងដែរឬទេ ថាកំពុងតែមានការជាប់ពាក់ព័ន្ធជាមួយនឹងខ្សែស្រឡាយនិងមាននិស្ស័យជាមួយអង្គស្ដេចនិករាជឃើញរូបទ្រង់នៅទីកន្លែងណា ចាប់ផ្ដើមព្រឺពេញទាំងខ្លួនអារម្មណ៍រំភើបក្តុកក្តួលរហូតដល់ហូរទឹកភ្នែកក្តីស្រឡាញ់មួយនេះជំនឿពិតមួយនេះការចេញធ្វើពិតមួយនេះការគោរពពិតមួយនេះនឹងនាំឲ្យយើងទទួលបាននៅភាពរីកចម្រើន សុខសុភមង្គល ស្នាមញញឹមភាពខ្លាំងក្លា និងទ្រព្យសម្បត្តិហូរចូលមកជាហូរហែទោះបីជាលំបាកយ៉ាងណាក៏មិនដែលដាច់លុយចាយលក្ខណៈខ្សែស្រឡាយទាំង9នឹងបញ្ជាក់ថា អ្នកមាននិស្ស័យជាមួយនឹងស្ដេចនាគរាជក្នុង9ចំណុចនឹងមានមួយចំណុចដែលជានិស្ស័យរបស់អ្នកសម្រាប់អ្នកដែលកំពុងតែចូលមើលតើអ្នកមាននិស្ស័យបែបណាជាមួយនឹងអង្គស្ដេចនាគរាជ។